ជាអ្វីច្បាប់តើគឺជាអ្វីច្បាប់តើគឺជាអ្វីច្បាប់តើគឺជាអ្វីសូមចុច Subscribe ហើយចុចលើរូបកណ្ដឹងលោកសូមគោរពជំរាបសួរដល់ប្រិយមិត្តអ្នកទស្សនាជាទីគោរពរាប់អានថ្ងៃនេះយើងសិក្សាបន្តនៅច្បាប់ស្តីពីការងារបន្ទាប់ពីយើងបញ្ចប់នៅជំពូកទី6លក្ខខណ្ឌទូទៅនៃការងារឥឡូវយើងចូលដល់ជំពូកទី7ជំពូកទី7នេះនិយាយអំពីលក្ខខណ្ឌដោយឡែកនៃការងារក្នុងវិជ្ជាជីវៈខាងកសិកម្មអញ្ចឹងថាតើវិជ្ជាជីវៈខាងកសិកម្មមានអ្វីខ្លះហើយកសិនយោជិតនិងនយោជកត្រូវអនុវត្តអ្វីខ្លះនិងត្រូវហាម5អ្វីខ្លះចូលយើងសិក្សាទៅទាំងអស់គ្នាដូចខាងក្រោមមាត្រា191ក្រៅពីបទបញ្ញត្តិទូទៅដែលចែងក្នុងច្បាប់នេះបទបញ្ញត្តិតទៅនេះត្រូវបានអនុវត្តចំពោះកម្មករនយោជិតក្នុងវិជ្ជាជីវៈខាងកសិកម្មមាត្រា192ដែលហៅថាកម្មករនយោជិតក្នុងវិជ្ជាជីវៈខាងកសិកម្មគឺកម្មករនយោជិតដែលធ្វើការខាងចំការអាជីវកម្មខាងកសិកម្មដាំដំណាំនិងចិញ្ចឹមសត្វអាជីវកម្មព្រៃឈើអាជីវកម្មនេសាទអញ្ចឹងទាំង4ចំណុចខាងចំការខាងដាំដុះខាងចិញ្ចឹមខាងព្រៃឈើនិងខាងនេសាទគឺជាវិជ្ជាជីវៈខាងកសិកម្មហើយអញ្ចឹងយើងចូលដល់ផ្នែកទី1ចំការមាត្រា193ពាក្យថាចំការក្នុងច្បាប់នេះមានន័យថាអាជីវកម្មខាងកសិកម្មទាំងអស់ដែលប្រើអ្នកធ្វើការយកឈ្នួលជាទៀងទាត់ហើយដែលមានដាំដំណាំឬផលិតផលសំខាន់សម្រាប់ការធ្វើជំនួញដូចជាកាហ្វេតែអំពៅកៅស៊ូចេកដូងសណ្តែកថ្នាំជក់ក្រូចដូងប្រេងកាំងគីណាម្នាស់រិចកបាសក្រចៅនិងដំណាំឧស្សាហកម្មផ្សេងទៀតបទបញ្ញត្តិក្នុងផ្នែកនេះមិនត្រូវអនុវត្តលើសហគ្រាសគ្រួសារឬចំការដែលមានទំហំតូចយកផលសម្រាប់តែផ្សារនៅក្នុងស្រុកហើយឥតប្រើអ្នកធ្វើការយកឈ្នួលជាទៀងទាត់នោះទេចំណុចកថេរវេលាធ្វើការមាត្រា194ថេរវេលាធម្មតានៃការងារកម្មករនយោជិតក្នុងចំការត្រូវបានកម្រិតត្រឹម8ម៉ោងក្នុងមួយថ្ងៃឬ48ម៉ោងក្នុងមួយសប្តាហ៍ថេរវេលាធ្វើការធម្មតានេះអាចឲ្យធ្វើការរហូតដល់9ម៉ោងក្នុងមួយថ្ងៃក៏បានដែរចំពោះកម្មករនយោជិតប្រភេទខ្លះប៉ុន្តែមិនត្រូវឲ្យលើសពី48ម៉ោងក្នុងមួយសប្តាហ៍មាត្រា195សម្រាប់កម្មករនយោជិតធ្វើការទៀងទាត់ដែលស្នាក់នៅក្នុងសហគ្រាសពេលវេលាចាំបាច់ដើម្បីចេញពីផ្ទះសម្បែងទៅធ្វើការហើយត្រឡប់មកវិញត្រូវគិតបញ្ចូលក្នុងពេលធ្វើការចំពោះភាគដែលលើសពី1ម៉ោងសម្រាប់កម្មករនយោជិតធ្វើការជាទៀងទាត់ដែលមិនស្នាក់នៅក្នុងសហគ្រាស
ព្រមទាំងកម្មករនយោជិតធ្វើការម្ដងកាលថេរវេលាធ្វើការប្រចាំថ្ងៃគិតតាមកំណត់ម៉ោងធ្វើការមាត្រា196ចំពោះមុខរបរខ្លះអាចបន្ថែមម៉ោងយ៉ាងច្រើន2ម៉ោងលើថេរវេលា8ម៉ោងក្នុងមួយថ្ងៃដើម្បីជាពេលបង្ហាញខ្លួននៅទីកន្លែងធ្វើការបញ្ជីនៃមុខរបរទាំងនេះត្រូវកំណត់ដោយប្រកាសក្រសួងទទួលបន្ទុកវិស័យការងារក្នុងរយៈពេល2ម៉ោងដែលសម្រាប់បង្ហាញខ្លួននៅកន្លែងធ្វើការនេះកម្មករនយោជិតមិនអាចត្រូវគេបង្ខំឲ្យធ្វើការឡើយហើយអាចប្រើប្រាស់ពេលវេលានេះបានដោយសេរីមាត្រា197បើមានធ្វើការលើសពី8ម៉ោងក្នុងមួយថ្ងៃនយោជកត្រូវចេញប្រាក់ឈ្នួលតាមអត្រាម៉ោងបន្ថែមគេមិនអាចបន្ថែមម៉ោងធ្វើការឲ្យលើសម៉ោងធ្វើការធម្មតារហូតទៅដល់ជាង10ម៉ោងក្នុងមួយថ្ងៃទេលើកលែងតែមានករណីបង្ការឬក៏ជួសជុលការខូចខាតដោយមហន្តរាយណាមួយចំណុចខភាគឈ្នួលជាវត្ថុមាត្រា198ការឲ្យភាគឈ្នួលជាវត្ថុអាចអនុញ្ញាតឲ្យបានប៉ុន្តែមិនអាចបង្ខំបានទេក្នុងករណីដែលនយោជកមានឲ្យឈ្នួលបែបនេះក្រៅអំពីភាគឈ្នួលជាប្រាក់ដែលត្រូវផ្ដល់ឲ្យកម្មករនយោជិតធ្វើការជាទៀងទាត់ម្នាក់នៅអង្គចំនួន900ក្រាមក្នុងមួយថ្ងៃចំពោះថ្ងៃដែលត្រូវបានប្រាក់ឈ្នួលធម្មតា900ក្រាមមានន័យថាស្មើនឹង9ខាំ71គីឡូក្នុងមួយថ្ងៃនៃថ្ងៃធ្វើការត្រូវឲ្យគាត់ជារៀងរាល់ថ្ងៃធ្វើការមាត្រា199បើមានការព្រមព្រៀងគ្នារវាងភាគីអង្គជាឈ្នួលដែលបានចែងក្នុងមាត្រាខាងលើអាចឲ្យជាប្រាក់វិញបានក្នុងករណីណាក៏ដោយតម្លៃជាប្រាក់នៃភាគឈ្នួលដែលបើកជាប្រាក់វិញនោះត្រូវតែគិតគូរឲ្យបានត្រឹមត្រូវហើយចុះបញ្ជីការដែលទុកសម្រាប់ការនេះអញ្ចឹងប្រសិនបើនយោជកនិងកម្មករព្រមព្រៀងគ្នាថាអត់យកអង្គដោយឲ្យជាប្រាក់ស្មើនឹងតម្លៃអង្គអញ្ចឹងយើងក៏ព្រមព្រៀងទៅហើយការព្រមព្រៀងនោះត្រូវធ្វើជាលិខិតអក្សរហើយយកទៅចុះទិដ្ឋាការទទួលស្គាល់ដោយអធិការការងារចូលដល់ចំណុចកការផ្ដល់វត្ថុឲ្យសម្រាប់គ្រួសារមាត្រា200កម្មករនយោជិតធ្វើការទៀងទាត់ក្នុងចំការគ្រប់រូបមានសិទ្ធិត្រូវបានសម្រាប់ប្រពន្ធខ្លួននិងសម្រាប់កូនខ្លួនដែលជាអនីតិជនក្នុងបន្ទុកទោះមានខានស្លាឬឥតខានស្លាអាយុតិចជាង16ឆ្នាំនៅអង្គប្រចាំថ្ងៃតាមចំនួនដោយកម្រិតតទៅនេះ300ក្រាមសម្រាប់ប្រពន្ធ200ក្រាមសម្រាប់កូនម្នាក់ដែលមានអាយុតិចជាង2ឆ្នាំ400ក្រាមសម្រាប់កូនម្នាក់ដែលមានអាយុ2ឆ្នាំទៅ6ឆ្នាំ500ក្រាមសម្រាប់កូនម្នាក់ដែលមានអាយុ
ពី6ឆ្នាំទៅ10ឆ្នាំ750ក្រាមសម្រាប់កូនម្នាក់ដែលមានអាយុពី10ឆ្នាំទៅ16ឆ្នាំតើឱកាសលឹកនេះត្រូវបានដល់កម្មករនយោជិតជាមេគ្រួសាររាល់ថ្ងៃធ្វើការដែលបើកសិទ្ធិឲ្យបានប្រាក់ឈ្នួលឬករណីព្យួរការងារបណ្ដាលមកពីការដេកពេទ្យឬមានជំងឺដែលបានបញ្ជាក់ត្រឹមត្រូវកូនអាយុច្រើនជាង16ឆ្នាំហើយតិចជាង21ឆ្នាំដែលនៅជាប់រៀនក្នុងគ្រឹះស្ថានសាធារណៈខាងមធ្យមសិក្សាឬក៏ឧត្តមសិក្សាឬក្នុងគ្រឹះស្ថានឯកជនខាងមធ្យមសិក្សាឬឧត្តមសិក្សាដែលបានអនុញ្ញាតត្រឹមត្រូវឬកូនដែលគេដាក់ឲ្យរៀនធ្វើការត្រូវបានវត្ថុផ្ដល់ក្នុងលក្ខខណ្ឌដូចគ្នាទៅនឹងកូនជាអនិច្ចជនអាយុ16ឆ្នាំដែរដើម្បីឲ្យបានវត្ថុដល់សម្រាប់គ្រួសារនេះប្រពន្ធត្រូវបំពេញតាមលក្ខខណ្ឌដូចតទៅកមិនបានប្រកបអាជីវកម្មអ្វីដែលមានឈ្នួលទេខត្រូវនៅជាមួយប្តីខ្លួនក្នុងចំការប្រសិនបើប្តីជាកម្មករនយោជិតស្ថិតក្នុងលំនៅនៅក្នុងចំការឬនៅក្នុងផ្ទះឬលំនៅជាធម្មតារបស់ប្តីនៅក្នុងចំការប្រសិនបើប្តីមិននៅក្នុងចំការទេដើម្បីឲ្យមានសិទ្ធិទទួលវត្ថុផ្ដល់ឲ្យគ្រួសារនោះទាល់តែកូនជាអនិច្ចជនទាំងឡាយនៅជាមួយនឹងមេគ្រួសារក្នុងចំការបើគ្រួសារនេះជាកម្មករនយោជិតដេកនៅចំការនោះឬមួយនៅនឹងលំនៅរបស់មេគ្រួសារឬផ្ទះសម្បែងធម្មតាក្រៅចំការកាលបើមេគ្រួសារដេកនៅក្រៅចំការក៏ប៉ុន្តែកូនដែលត្រូវទៅរៀននៅសាលាឆ្ងាយឬចូលរៀននៅផ្នែកវិជ្ជាជីវៈរស់នៅលំនៅមាតាបិតាត្រូវមានសិទ្ធិទទួលវត្ថុផ្ដល់កាលបើបង្ហាញលិខិតបញ្ជាក់ពីសាលារៀនសាធារណៈឬក៏ឯកជនដែលបានអនុញ្ញាតត្រឹមត្រូវប្រសិនបើសាលារៀននោះជាសាលាឯកជនត្រូវឲ្យមានសេចក្តីបញ្ជាក់ពីក្រសួងមានសមត្ថកិច្ចលើហត្ថលេខារបស់នាយកគ្រឹះស្ថានឯកជននោះផងមាត្រា201ការផ្ដល់វត្ថុគ្រួសារនឹងអាចផ្ដល់ឲ្យកម្មករនយោជិតចាប់តាំងពីថ្ងៃដែលសម័យខ្លួនចូលធ្វើការក្រោយពីនយោជកបានទទួលលិខិតភស្តុតាងត្រឹមត្រូវតាមច្បាប់គ្រប់ចំនួនមាត្រា202លិខិតភស្តុតាងដែលកម្មករនយោជិតត្រូវផ្ដល់ដើម្បីទាមទារអត្ថប្រយោជន៍នៃផ្នែកនេះមានដូចតទៅកសម្រង់លិខិតអាពាហ៍ពិពាហ៍ខសម្រង់លិខិតកំណើតនៃកូននីមួយៗកសេចក្តីប្រកាសអំពីមេគ្រួសារបញ្ជាក់ដោយទទួលខុសត្រូវលើខ្លួនថាប្រពន្ធខ្លួនមិនបានធ្វើការមានប្រាក់ឈ្នួលទេខលិខិតបញ្ជាក់ការសិក្សាឬរៀនវិជ្ជាជីវៈដោយហេតុបែងចែកតាមមាត្រា200មាត្រា203កាលបើកម្មករនយោជិតមិនអាចជូនលិខិតអត្រានុកូលដ្ឋានដោយមានចែងក្នុងកថាខណ្ឌកនិងខនៃមាត្រា202ទេជននេះអាចត្រូវជូនដំណឹងជំនួសបាននៅ
សាលក្រមឬលិខិតជំនួសសម្បត្តិកំណើតដែលមានទម្រង់ត្រឹមត្រូវតាមច្បាប់ឬបទបញ្ជាជាធរមានក្នុងរឿងអត្រានុកូលដ្ឋានយើងចូលដល់ចំណុចខគេហដ្ឋានមាត្រា204កម្មករនយោជិតធ្វើការទៀងទាត់ជាប់លាប់មួយកន្លែងមានសិទ្ធិត្រូវបានគេហដ្ឋាននៅដោយឥតចេញថ្លៃគេហដ្ឋានធំឬសាខាដែលនយោជកផ្ដល់ក្នុងលក្ខខណ្ឌដូចមានកំណត់ក្នុងប្រកាសក្រសួងទទួលបន្ទុកវិស័យការងារមាត្រា205គេហដ្ឋានតួផ្ទះធំដែលនយោជកផ្ដល់ឲ្យកម្មករនយោជិតមានប្តីប្រពន្ធរស់នៅជួបជុំគ្រួសារត្រូវមានផ្ទៃក្រឡាអាចនៅបានជាអបបរមាមានទំហំ24ម៉ែត្រទ្វេគុណគេហដ្ឋានដូចគ្នានេះនឹងផ្ដល់ឲ្យកម្មករនយោជិតដែលនៅលាវភេទដូចគ្នាចំនួន4នាក់យ៉ាងច្រើនរស់នៅជាមួយគ្នាក្នុងផ្ទះនីមួយមាត្រា206គេហដ្ឋានទាំងនេះត្រូវសង់តាមបទបញ្ជាអនាម័យនិងសុខភាពសាធារណៈដែលរាជការមានសមត្ថកិច្ចបានចេញឲ្យដើម្បីឲ្យបានគេហដ្ឋានដូចខាងលើសហគ្រាសទាំងអស់ត្រូវជូនប្លង់និងភិនភាគនៃគំរូផ្ទះមួយឬច្រើនទៅអធិការដ្ឋានការងារដែលក្រសួងនេះត្រូវឲ្យយោបល់ផ្ទាល់រួចទើបបញ្ជូនទៅរដ្ឋអំណាចខេត្តក្រុងមានសមត្ថកិច្ចកាលបើរដ្ឋអំណាចទាំងនេះពុំមានជំទាស់អ្វីទេពេល30ថ្ងៃបន្ទាប់ពីដាក់សំណុំរឿងនេះសហគ្រាសអាចសង់គេហដ្ឋាននោះតាមគំរូដែលបានជូនមកដើម្បីចំពោះគេហដ្ឋានបណ្ដោះអាសន្នដែលត្រូវធ្វើក្នុងសម័យរៀបចំអាជីវកម្មឬកោះរៀនដីថ្មីសហគ្រាសអាចសុំអនុញ្ញាតពិសេសសង់គេហដ្ឋាននេះបានហើយគេហដ្ឋានបណ្ដោះអាសន្ននេះមិនត្រូវប្រើប្រាស់លើសពី3ឆ្នាំព្រមទាំងត្រូវឲ្យស្របតាមលក្ខខណ្ឌបច្ចេកទេសទូទៅនៃអនាម័យនិងសុវត្ថិភាពដែលកម្រិតដោយរាជការមានសមត្ថកិច្ចមាត្រា207ត្រូវហាមឃាត់ចំពោះកម្មករនយោជិតដែលបានទទួលគេហដ្ឋានមករួចហើយមិនឲ្យទទួលមនុស្សឯទៀតក្រៅពីប្រពន្ធកូនមានខាន់ស្លាឬឥតខាន់ស្លាដែលបានប្រកាសត្រឹមត្រូវចំពោះនយោជកមកនៅក្នុងគេហដ្ឋានទាំងនេះទេលើកលែងតែបានការអនុញ្ញាតពីនយោជកមាត្រា208កម្មករនយោជិតត្រូវរក្សាគេហដ្ឋានខ្លួនព្រមទាំងសាខាទីធ្លានិងសួនច្បារនៃគេហដ្ឋាននោះឲ្យបានស្អាតជានិច្ចអ្នកក្រៅទាំងនេះត្រូវទទួលខុសត្រូវចំពោះការខូចខាតដែលកើតឡើងចំពោះអំពើរបស់ខ្លួននៅលើគេហដ្ឋានដែលគេប្រគល់ឲ្យស្នាក់នៅយើងចូលដល់ចំណុចងប្រាក់បំណាច់គេហដ្ឋាន
មេត្រា209កាលណាចំការមិនអាចផ្ដល់គេហដ្ឋានជាវត្ថុឲ្យកម្មករនយោជិតទៀងទាត់ជាប់លាប់មួយកន្លែងទេនយោជកត្រូវផ្ដល់ឲ្យអ្នកទាំងនោះនៅប្រាក់បំណាច់គេហដ្ឋានប្រចាំខែតាមលក្ខខណ្ឌដូចមានក្នុងប្រកាសក្រសួងទទួលបន្ទុកវិស័យការងារដោយយោលទៅតាមយោបល់គណៈកម្មការប្រឹក្សាការងារជើងចូលដល់ចំណុចចទឹកមាត្រា210ការផ្ដល់ទឹកឲ្យកម្មករនយោជិតប្រើប្រាស់តាមត្រូវការត្រូវឲ្យនយោជកចាត់ចែងឲ្យមានគ្រប់រដូវតាមលក្ខខណ្ឌដ៏សមរម្យបំផុតមាត្រា211ដើមកំណត់ទឹកត្រូវរកឲ្យឃើញហើយការពារឲ្យគង់ព្រមទាំងចែកចាយឲ្យប្រើប្រាស់មុនគេបងអស់មាត្រា212ក្នុងករណីដែលទឹកនោះមានប្រភពគួរឲ្យសង្ស័យថាមានគ្រោះថ្នាក់នយោជកត្រូវចាត់វិធានការចាំបាច់ដោយសួរយោបល់ក្រុមពេទ្យសាធារណៈដូចជាការសម្អាតទឹកដាំឲ្យឆ្អិនឬការប្រើជាតិគីមីដើម្បីសម្អាតទឹកជាដើមចូលដល់ចំណុចឆការផ្ដល់ភស្តុភារមាត្រា201ចំពោះចំការឬការដ្ឋានដែលនៅឆ្ងាយពីទីផ្សារធម្មតាហើយដែលគ្មានគ្រឿងប្រើប្រាស់គ្រប់គ្រាន់ទេនយោជកអាចបង្កើតនៅក្នុងចំការឬក៏ការដ្ឋានខ្លួននៅអាគាររូបដ្ឋានមួយដែលមានភស្តុភារចាំបាច់ដូចជាអង្ករត្រីងៀតត្រីឆ្អើរអំបិលតែលាក់ហើយដែលប្រព្រឹត្តទៅតាមលក្ខខណ្ឌដូចមានកំណត់ក្នុងមាត្រា42និង43នៃច្បាប់នេះយើងចូលដល់ចំណុចចបង្គន់មាត្រា214នៅក្នុងទីប្រជុំជននីមួយៗនៃកម្មករនយោជិតត្រូវតែមានបង្គន់អនាម័យដោយចំនួនយ៉ាងតិចស្មើនឹង1/4នៃគេហដ្ឋានបង្គន់អនាម័យនោះត្រូវសង់ឲ្យបានឆ្ងាយគួរសមពីគេហដ្ឋានហើយឲ្យមានដំបូលព្រមទាំងជញ្ជាំងបិទបាំងត្រឹមត្រូវបង្គន់អនាម័យទាំងនោះត្រូវបិទកុំឲ្យធំក្លិនមកក្រៅហើយថែទាំឲ្យមានអនាម័យជានិច្ចមាត្រា215បំសម្រាមផ្ទះបាយនិងកាកសំណល់គ្រប់ប្រភេទត្រូវដាក់ក្នុងរណ្ដៅឆ្ងាយពីផ្លូវទឹកហើយលុបចិត្តរាល់ថ្ងៃឬមួយដុតចោលមាត្រា216ខ្មោចសត្វត្រូវកប់ឆ្ងាយពីប្រភពកំណើតទឹកអណ្ដូងទឹកពីអាងទឹកនិងផ្ទះសម្បែងឥឡូវយើងចូលដល់ចំណុចឈមរណភាពការរំលាយសពមាត្រា217ការបើមានមរណភាពត្រូវឲ្យមានការពិនិត្យពីរាជការមានសមត្ថកិច្ចហើយការរំលាយសពក៏ត្រូវធ្វើទៅតាមលក្ខខណ្ឌដែលមានចែងក្នុងច្បាប់ជាធរមានមាត្រា218
នៅពេលមរណកាលនៃកម្មករនយោជិតម្នាក់ដែលបានធ្វើការទៀងទាត់នយោជកត្រូវផ្ដល់នៅ 1. ក្តារមឈូស 2. សំពត់ស 3. មធ្យោបាយដឹកនាំក្តារមឈូសទៅដល់ទីកំសាន្តឬក៏បច្ឆា 4. ហើយទទួលបន្ទុកថែមទៀតនៅសហុយធ្វើបុណ្យសពដែលមិនតិចជាងប្រាក់ឈ្នួលមួយខែនៃសពកម្មករនយោជិតនោះទេគឺចូលដល់ចំណុចញកន្លែងផ្ញើក្មេងមាត្រា219កាលបើចំការណាមួយប្រើកម្មករនយោជិតជាប់លាប់ភេទស្រីមានទីលំនៅក្នុងចំការចំនួន2 100 នាក់ឡើងទៅអធិការការងារអាចចាត់បង្គាប់ឲ្យនយោជកសង្ឃរៀបចំឬថែទាំកន្លែងផ្ញើក្មេងមួយនៅជិតគេហដ្ឋានតាមយោបល់នៃក្រុមពេទ្យនិងអភិបាលខេត្តក្រុងកន្លែងផ្ញើក្មេងនេះត្រូវនៅក្រោមការអនុរិយនៃឆ្មាំស្រីម្នាក់ដែលមានជាយថាហេតុនៅជំនួយការម្នាក់ឬច្រើននាក់តាមចំនួនក្មេងដែលផ្ញើហើយត្រូវផ្ដល់ភស្តុភារចាំបាច់ជាទឹកដោះនិងអង្ករចំពោះក្មេងអាយុច្រើនជាង2ឆ្នាំហើយនយោជកម្ចាស់ចំការត្រូវតែចែកអង្ករនៅអាហារមួយចំនួននៅអាហារមួយដងផងចំនួនអាហារសម្រាប់ក្មេងម្នាក់ត្រូវទទួលការត្រួតពិនិត្យអំពីក្រុមពេទ្យនៃសហគ្រាសមាត្រា220កន្លែងផ្ញើក្មេងនេះទទួលតែក្មេងដែលមានអាយុយ៉ាងច្រើន6ឆ្នាំពេញមាត្រា221កន្លែងផ្ញើក្មេងនេះនឹងបើកទ្វារហើយប្រព្រឹត្តទៅក្នុងលក្ខខណ្ឌកម្រិតដូចខាងលើលុះត្រាតែក្មេងដែលត្រូវផ្ញើមានចំនួន10នាក់យ៉ាងតិចឥឡូវយើងចូលដល់ចំណុចដសាលារៀនមាត្រា220កាលណាក្នុងចំការមានក្មេងអាយុ6ឆ្នាំពេញចំនួនយ៉ាងតិច20នាក់ជាកូនកម្មករនយោជិតជាប់លាប់ស្នាក់នៅនឹងចំការនយោជកត្រូវសង់ហើយថែទាំឲ្យមានសាលាបឋមសិក្សានៅជិតគេហដ្ឋានកម្មករនយោជិតទាំងនោះដោយមានចំនួនស្របទៅតាមសេចក្តីត្រូវការមាត្រា223នយោជកត្រូវផ្ដល់ចំពោះសាលារៀនទាំងនោះនៅសង្ហារិមនិងសម្ភារៈសម្រាប់បង្រៀនដោយចេញសហុយលើខ្លួនហើយស្របតាមបទបញ្ជានៃក្រមរាជការមានសមត្ថកិច្ចមាត្រា224ប្រាក់ឈ្នួលនៃបុគ្គលិកអ្នកបង្រៀនក៏ត្រូវសហគ្រាសចេញដែរមាត្រា225ក្នុងករណីដែលមានសាលារៀននៅឆ្ងាយពីភូមិមួយចំនួន1500ម៉ែត្រនយោជកត្រូវចេញសហុយដឹកនាំកូនសិស្សទាំងនេះដោយមានយានជំនិះរៀបចំគុតមុតការពារកម្ដៅថ្ងៃនិងភ្លៀងផងមាត្រា226កូនរបស់កម្មករនយោជិតជាប់លាប់ដែលមានលំនៅក្រៅចំការអាចចូលរៀនក្នុងសាលារៀន
ចំការបានដែរប៉ុន្តែយោជុគ្មានកាតព្វកិច្ចដឹកនាំក្មេងទាំងនោះផងទេជឿចូលដល់ផ្នែកទី2អំពីវិជ្ជាជីវៈឯទៀតខាងកសិកម្មមាត្រា227លក្ខខណ្ឌដោយឡែកនៃការងារក្នុងសហគ្រាសខាងកសិកម្មក្រៅពីចំការត្រូវកម្រិតដោយឡែកតាមការស្នើរបស់រដ្ឋមន្ត្រីក្រសួងទទួលបន្ទុកវិស័យការងារក្រោយពេលបានទទួលយោបល់អំពីគណៈកម្មការប្រឹក្សាការងារបាទសូមអរគុណសម្រាប់ការសិក្សាច្បាប់ស្តីពីការងារដែលយើងរៀនអំពីជំពូកទី7ដែលនិយាយអំពីការងារចំការលក្ខខណ្ឌដោយឡែកនៃការងារចំការនិងការងារកសិកម្មត្រូវបានបញ្ចប់សូមរងចាំសិក្សាជំពូកទី8ដែលនិយាយអំពីអនាម័យនិងសន្តិសុខនៃកម្មករនិយោជិតនៅកម្មវិធីលើកក្រោយហើយក៏សូមអរគុណផងដែរចំពោះការតាមដាននិងការគាំទ្រនៅការសិក្សាច្បាប់ស្តីពីការងារសូមលោកអ្នកជួយ Subscribe និងចុចរូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗទៀតនៅកម្មវិធីលើកក្រោយសូមអរគុណសូមជម្រាបលា